Okay, សួស្តីពុកម៉ែបងប្អូនទាំងអស់សួស្តីគុំកាន់ Channel KH Money Online. Okay, ថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីដែលចង់ចែកលើពុកម៉ែបងប្អូនទាំងអស់ដើម្បីរកលុយជាមួយកម្មវិធីនេះ Okay, នេះគឺកម្មវិធីនេះ Okay, នេះនេះ Okay, ហ្នឹងហើយគឺកម្មវិធីនេះគឺកម្មវិធីលេងហ្គេមដែលអាចរកលុយបានជាមួយនឹងកម្មវិធីនេះ Okay, កម្មវិធីនេះគឺយើងធ្វើការលេងហ្គេមកោះកាតទៅកោះដូចជាការទូរស័ព្ទណាគឺយើងអាចរកលុយបានអូខេហើយតោះឥឡូវកុំឲ្យខាត់ទៅយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយហ្នឹងហ្នឹងហើយគឺកម្មវិធីមួយនេះពុកម៉ែបងប្អូនអ្នកនេះអាចជួយឈ្មោះនឹងបានឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំក៏បានដែរខ្ញុំនឹងដាក់ link ហើយដាក់លេខកូដណែនាំដើម្បីចុចឈ្មោះរកលុយជាមួយនឹង game មួយហ្នឹងអូខេហ្នឹងហើយ game មួយហ្នឹងគឺgame កោកកាតដូចខ្ញុំបានបញ្ជាក់អញ្ចឹងហ្នឹងហើយអញ្ចឹងមួយទៀតគឺសម្រាប់សមាជិកថ្មីដែលគាត់អត់ទាន់បានជួយ Subscribe ក្នុង Channel របស់ខ្ញុំអូខេកុំភ្លេចជួយ Subscribe ហើយដាក់ Share ហ្នឹងហើយកុំភ្លេចជួយ Like អ្នកមួយផងហ្នឹងហើយតោះឥឡូវយើងកុំឲ្យខាត់ពេកយូរចូលទៅក្នុងកម្មវិធីនឹងបងប្អូនគ្នាហ្នឹងហើយអូខេនៅពេលដែលចូលដំបូងគឺវាលោតបែបហ្នឹងហើយយើងធ្វើការចាំយូរបន្តិចទៅអូខេនៅពេលដែលចូលមកដំបងគឺវារូបរាងបែបហ្នឹងអូខេណែសំទោសនៅសារមួយយ៉ាងហ្នឹងដាសាយចឹងអត់ស្អាតជាងវីដេអូទេដាសាយធំគឺសលេងក៏ស្អកដែរហើយតើឥឡូវយើងធ្វើការចុចមួយនឹងមួយទៅអូខេឥឡូវយើងកោះកាតទៅអូខេយើងទទួលបានសំសកឥឡូវយើងធ្វើការមើលវីដេអូក៏បានឬក៏មិនបាច់មើលក៏បានដែរអាខាងលើនេះគឺខ្ញុំសូមបញ្ជាក់តិចគេមើលទៅគឺយើងបានគុណ2អូខេឥឡូវយើងធ្វើការមើលទៅឥឡូវកុំឲ្យពួកម៉ែបងប្អូនមកមើលសង្កាយគឺវីដេអូវាគឺអត់យូរទេអូខេយើងធ្វើការខ្វែងឆោតទៅគឺយើងទូបាននេះឃើញគឺឡើងគឺវាស្រួលមែនតើហ្នឹងហើយហើយមួយទៀតសម្រាប់ការដាក់លេខកូដណែនាំដើម្បីរកលុយជាមួយនឹងកម្មវិធីនេះបើសិនយើងអត់ដាក់លេខកូដគឺយើងអត់ឃើញកន្លែងលុយទេអូខេអូខេណែចាំតិចបងប្អូនអូខេណែតោះឥឡូវយើងទៅធ្វើការដាក់លេខកូដទាំងអស់គ្នាសូមចុចកន្លែងកដោនេះអាឡៃកដោរេលេខរេកាតនេះចុចកន្លែងនោះទៅអូខេនៅកន្លែងនេះគឺយើងនៅពេលដែលយើងដាក់លេខកូដរបស់គេគឺយើងនឹងទទួលបាន300កាក់បន្ថែមអូខេយើងធ្វើការដាក់លេខកូដគេនៅខាងក្រោមនេះនេះគឺជាលេខកូដរបស់ខ្ញុំហើយនេះលីងរបស់ខ្ញុំខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នានឹងចុះឈ្មោះដើម្បីរកលុយជាមួយនឹងកម្មវិធីនេះអូខេតោះឥឡូវខ្ញុំធ្វើការដាក់លេខកូដមួយសិននឹងឲ្យចាំតិចអូខេខ្ញុំទទួលបាន300កាក់បន្ថែមហ្នឹងហើយគឺនៅពេលដែលយើងដាក់ហើយគឺអាឡែងកដោហ្នឹងគឺបាត់ហើយហ្នឹងហើយតែឥឡូវយើងធ្វើការកោះកាតទៀតគឺងាយស្រួលមែនទែនជាមួយនឹងហ្គេមមួយនេះអូខេឥឡូវយើងធ្វើការមើលពាណិជ្ជកម្មតិចទៅគឺនៃការរត់នៅខាងក្រោមអស់គឺវាលុតខ្វែងហើយអញ្ចឹងយើងធ្វើការខ្វែងចោលទៅគឺយើងទទួលបានកាក់ហើយតែឥឡូវយើងធ្វើម៉េចបានដឹងថាយើងអាចរកលុយបានឥឡូវយើងសូមចុចឡើងនេះឡើងនេះ
ហ្នឹងខ្ញុំចុចខ្លိုင်းហ្នឹងខ្ញុំគូសនៅខាងក្រោមគេមកអស់ហ្នឹងហើយឥឡូវលេខចាំទីគុំបងប្អូនទាំងនេះហ្នឹងហើយឃើញទេពេលដែលយើងចុចទៅគឺនេះឃើញវាលោតទេយើងអាចដកតាម Amazon PayPal ឬក៏ Play Store ក៏បានដែរអត់បញ្ហាទេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចូលចិត្តលេងហ្គេមអីវ៉ាន់គាត់អាចរកទៅកាន់ Play Store គាត់អាចដកទៅគឺនឹងអាចទិញហ្គេមនៅក្នុង Play Store ដែរឬក៏អាចយកទៅបុកហ្គេមបានអូខេត្រឹម10ដុល្លារ5 10ដុល្លារគឺយើងបាច់ចំណាយច្រើនយើងលេងនឹងហ្គេមហ្នឹងទៅគឺយើងអាចរកលុយបានហើយតែចំពោះ PayPal វិញគឺមានលុយលក្ខណៈថាច្រើនពី5ដុល្លាររហូតដល់200ដុល្លារពុកម៉ែបងប្អូនទាំងគ្នាអូខេចំនួន5ដុល្លារតែមកសាន25000កាក់ទេគឺយើងអាចទទួលបាន5ដុល្លារពីហ្គេមនឹង Free Fire ដោយសារតែយើងដាក់លេខកូដបើសិនកាលណាយើងអាចដាក់លេខកូដគឺនៅខាងក្រោមនេះដូចខ្ញុំបានប្រាប់ចឹងគឺវាអត់លោតទេចឹងវាអត់លោតឲ្យពុកម៉ែបងប្អូនទាំងគ្នារកលុយជាមួយវាយើងអាចលេងបានអូខេយើងអាចលេងកោះកាតនឹងបានតែយើងអត់អាចរកលុយបានទេអូខេនេះគឺ Play Store គឺយើងអាចរកលុយបន្ថែមបានអូខេហ្នឹងហើយយើងធ្វើការកោសយករហូតទៅអូខេឬក៏យើងមើលពាណិជ្ជកម្មទៅទៅដើម្បីឲ្យកាក់របស់យើងនោះវាបានកាន់តែច្រើនអូខេហ្នឹងហើយហើយវីដេអូនេះគឺវីដេអូសម្រាប់ការណែនាំពុកម៉ែបងប្អូនទាំងគ្នាដែលគាត់អត់ទាន់ដឹងហើយដែលគាត់ដឹងហើយក៏អត់អីដែរអូខេហ្នឹងហើយឥឡូវធ្វើការរងចាំតិចទៅពុកម៉ែបងប្អូនទាំងគ្នាភាសាតែពាណិជ្ជកម្មរៀងយូរតិចពាណិជ្ជកម្មនេះអូខេហ្នឹងហើយឥឡូវចប់ហើយអញ្ចឹងខ្ញុំដូចជាអស់ការណែនាំអូនៅកន្លែងនេះមួយទៀតពុកម៉ែបងប្អូនទាំងគ្នានេះឥឡូវខ្ញុំគូសមកនេះកន្លែងនេះខ្ញុំគូសនឹងងងនឹងចិច្ចចូលឲ្យនឹងតែខ្ញុំអាចមើលពាណិជ្ជកម្មបានប្រហែលជាមើលមួយថ្ងៃវាខាងហ្គេមនឹងគេដាក់ឲ្យ10ដងអូខេហើយអញ្ចឹងយើងអាចមើលម្ដងបាន100កាក់អញ្ចឹងខ្ញុំធ្វើការមើលទៅខ្ញុំមួយដងបាន100កាក់ពុកម៉ែបងប្អូនទាំងគ្នាងាយស្រួលមែនទែននៃការរកកាក់មួយហ្គេមមួយនឹងអូខេអឺយកបាន50អូខេហ្នឹងហើយយើងធ្វើការមើលមើលវីដេអូទៅគឺយើងនឹងអាចបវលហ្នឹងទៅគឺយើងអាចបានកាក់ហើយអូខេហ្នឹងហើយអញ្ចឹងគឺមានច្រើនទៀតសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអាចធ្វើការលេងបានអញ្ចឹងខ្ញុំក៏ណែនាំតែប៉ុណ្្នឹងទេសម្រាប់ការណែនាំពុកម៉ែបងប្អូនទាំងគ្នាហើយថ្ងៃនេះគឺជាលីងរបស់ខ្ញុំដាក់លីងនៅខាងក្រោមវីដេអូសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះហើយនឹងដាក់លេខកូដរបស់ខ្ញុំអ្នកមួយបើសិនជាដាក់ក៏អរគុណសម្រាប់ការដាក់លេខកូដរបស់ខ្ញុំដែរអូខេជួបគ្នានៅវីដេអូក្រោយ